សម្ដេចបាបចាត់លោកកាលីណាល់ចូលរួមធម្មយាត្រាសន្តិភាពនៅអ៊ុយក្រែនសម្ដេចបាប Francisco បានចាត់លោកកាលីណាល់ Petro Parolin នាយករដ្ឋមន្ត្រីនៃសន្តិអាសនៈជាអ្នកតំណាងរបស់ទ្រង់ចូលរួមកម្មវិធីធម្មយាត្រាសន្តិភាពដែលរៀបចំឡើងដោយគ្រីស្ទបរិស័ទកាតូលិកនិងអន់តូដកនៅអ៊ុយក្រែនវត្តកងញូសមរិកាថាលោកកាឌីណាល់នឹងចូលរួមកម្មវិធីនោះដែលក្រុងធ្វើនៅថ្ងៃអាទិត្យទី21ខែកក្កដានៅទីសក្ការៈឋានបូជាមួយកន្លែងភៀកខាងជើងនៅអ៊ុយក្រែននៅទីនោះស្ថិតនៅក្នុងក្រុងប៊ឺឌីឈៀវដែលកំណត់ជាផ្លូវការថាជាទីសក្ការៈបូជានៅអ៊ុយក្រែនតាំងពីឆ្នាំ2011សប្តាហ៍នេះគឺជាពេលវេលាដ៏សោកសៅបំផុតហើយក៏ជាពេលដែលមនុស្សជាតិកំពុងតែទទួលរងនៅអំពើហិង្សាដែលបណ្ដាលមកពីសង្គ្រាមកាន់តែអាក្រក់ទៅអាក្រក់ទៅដូច្នេះហើយបានជាសន្តិសញ្ញាផ្ដល់តម្លៃបំផុតនៅក្នុងសកម្មភាពនានាដើម្បីធានារក្សាគុណតម្លៃសន្តិភាពសម្ដេចបាបបានព្យាយាមលើកទឹកចិត្តអ្នកចូលរួមទាំងអស់ក្នុងព្រឹត្តិការណ៍នេះអធិដ្ឋានសម្រាប់ប្រទេសអ៊ុយក្រែនទាំងមូលនិងលោកជង្គង់សូមអង្វរម្ចាស់សត្រីនៃសន្តិភាពដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននិងនៅគ្រប់ផ្នែកនៃពិភពលោក